មរុនបសលមិញខ្ញុំចាក់ផ្លេចគុណបសលមិញខ្ញុំចាក់ផ្លេចគុណថ្ងៃនេះខំមុនឯគុណឲ្យគ្រប់បោះគុណឲ្យគ្រប់បោះបសលមិញចាក់បោះមកអាក្នុងហាវាទៅចេញឲ្យបោះបីថ្ងៃនេះចាក់ដល់បោះសេះថ្ងៃនេះចាក់ដល់បោះសេះចាក់ដល់តែមានរោគវិញអសោះមានរោគវិញអសោះមានទេសូមអរគុណមកចាញ់សរុប6ចោយអើសាលមិញអត់ធូបបងដល់ខ្នើយតាតើមកប្រាប់ថាឲ្យចាក់ហាស្ដាងអោពេកពេកមកលក់បងឲ្យតែភ្លឺឡើងលក់អីក៏លក់ដែរចាក់មេបាស់យើងណាស់ពេលត្រូវអកនយើងយើងផាត់អត់ដៃណាដល់ពេលម៉ោង5កន្ទុយលេខចាញ់ហើយចាញ់ហើយត្រូវផ្លាច់ខ្ញុំអស់សឹកប្រកាច់ឲ្យព្រោះប្រចាំគ្មានខុសពេលត្រូវល្អពេកតោះតែវាខុសបោះលេហិនហើយអត់ឲ្យបានផាត់ក្ពួងមកលេចង្រៃចាក់ចង្រៃចាក់ថ្ងៃពេញយប់តកអមួយយល់ឡានទៀតបោះ5ដុល្លារចូលមកលៀងបតទៅសលែងពីកន្ទុយលេខក្រលេខមើលពីអ្នកជុលមួនអ្នកខ្លះចាញ់អស់រាប់ពាន់អ្នកខ្លះចាញ់អស់រាប់ពាន់ព្រោះតែយើងចាំមាន់ទីឡានម៉ូតូទីឡានម៉ូតូមាន់ក្រុងស៊ីវិឡាអាថ្មីអស់លុយស៊ីដល់ដីឡូមាន់ស្រែកឬទីតាមីគូមាន់ស្រែកឬទីតាមីគូស្រែកហូស្រែកហូគេអូគូបាត់គេអូគូបាត់ម្យ៉ាងមកនេះមាន់បាត់ហើយឡើងពីកន្ទុយលេខក្រឡេកមើលពីអ្នកជួលមន់ខ្លះចាញ់អស់រាប់ម៉ឺនពាន់អ្នកខ្លះចាញ់អស់រាប់ពាន់ព្រោះតែចិញ្ចឹមមន់ទីឡានម៉ូតូទីឡានម៉ូតូមន់ក្រុងស៊ីវិឡាថ្មីអស់លុយស៊ីដល់ដីឡូមន់ស្រែវិទីតាមីគូមន់ស្រែវិទីតាមីគូស្រែកហូស្រែកហូគេអូគូបាត់គេអូគូបាត់ជួយជ័យពីរឿងអ្នកជួលមន់វិញយប់ឡើងប្រមើលពេញខ្នៃកំពុងខ្នៃដៃផឹកកាហ្វេជុំគ្នាលឺសូរតែចែកជាមិនគួរចម្លែកនៅបើជួយអ្នកអាដាងនៅបលេងខ្នៃកំពុងដាក់ខាងអាជួយបើជួយស៊ីលុយដាក់ខាងអាឆេះមន់កាត់ម្លេះអូសេវាល្អណាស់ណាស់តែវាយតែចេះកាច់អស់5លានមន់ហ្នឹងនិយាយពីម្សិលមិញបលិះដេញចាប់ខ្ញុំភ័យស្ទើរស្លាប់រត់ឡើងស្អោស្លាន់ភ័យខ្លាំងខ្វេចរោគអីក៏មិនទាន់យល់ដល់កន្ធមន់មកតអាដាយយល់ទៅអបាមនស្អែកជុលទៀតមកឌូហត់នេះនិយាយពីលបែងវិញចេះទាំងអស់ចេះគ្មានចន្លោះតាំងពីបៀកតេនេះអង្គកតាំងជាចំណៃអាបៀបរ៉ាំងនេះអង្គកឡូជាអបោងច្បាស់សូមលក់គោទឹមឆ្កែអត់ទេអស់គោពីនឹមអត់អស់គោពីនឹមមានអីតែខ្ញុំប្រពន្ធលេងបាចោលអត់ហើយបានអូអរគុណអរគុណបាទទីទៅតាមមួយបងទីណាមួយ